បាទសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាកំពុងតែទស្សនានៅវីដេអូនេះបាទនៅជាវីដេអូថ្មីមួយទៀតដែលខ្ញុំបានធ្វើការបង្ហាញក្តីជួយរំលែកជូនបងប្អូនពាក់ព័ន្ធជាមួយនឹងជំងឺដែលព្យាបាលតាមបែបធម្មជាតិបងប្អូនណាបាទអឺមុនពេលដែលខ្ញុំបានធ្វើការបង្ហាញឬជួយរំលែកជូនបងប្អូនបាទខ្ញុំបានជ្រាបការសូមអរគុណបងប្អូនទាំងអស់គ្នាដែលបាននិយមតាមគាំទ្រណាតាមដានវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់វីដេអូមួយនេះផងដែរ ហើយបងប្អូនពេញចិត្តនៅការជួយប្រឡេមួយនេះបាទបងប្អូនអើកុំភ្លេចជួយចុច Subscribe បាទនិងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីដែលខ្ញុំបាទនឹងធ្វើការបង្កើតឡើងជាបន្តបន្តបងប្អូនណាបាទនិងឥឡូវកុំអូខាត់ទៅយូខ្ញុំបាទក៏សូមបង្ហាញជូនបងប្អូនតែម្ដងបាទអញ្ចឹងដូចដែលបងប្អូនបានឃើញនៅក្នុងស ্লাই ដែលខ្ញុំបាទបានបង្ហាញជូននេះបាទនេះគឺជាអក្សររបស់បងប្អូនមួយចំនួនដែលគាត់បាទ មានអក្សរស្អយឃ្លីមកបងប្អូនណាបាទអឺអញ្ចឹងខ្ញុំបាទផ្តល់ក៏ធ្លាប់ជួបប្រទេសបាទជាមួយអ្នកស្អយឃ្លីដែរបងប្អូនបាទគឺពិបាកនៅក្បែរកອດខ្លាំងណាស់បងប្អូនណាបាទពិបាកទ្រាំមែនទែនបាទស្អយស្មន់បាទស្អយស្មន់មែនទែនបងប្អូនណាមិនដឹងថាទៅបងប្អូនដែលគាត់កើតហ្នឹងបងគាត់គាត់ដឹងខ្លួនអត់ឬអត់ទេបងប្អូនណាយើងនៅក្បែរកອດគឺពិបាកមែនទែនបាទពិបាកខ្លាំងណាស់បាទ ហ hey, anyway. oh, that... ើយអានេះគឺស្អុយស្អុយស្មន់មែនតើបាទអញ្ចឹងបងប្អូនណាដែលគាត់មានបញ្ហានេះបងប្អូនមិនបាច់ຕົកយូរទេបាទបងប្អូនគូតែព្យាបាលក៏ដូចជាបាទធ្វើការដើម្បីបំបត្តិកន្លែងនេះបាទនឹងហើយអញ្ចឹងខ្ញុំបាទបានបង្ហាញជូននៅវិធីសាស្ត្រងាយៗដែលចំណាយលុយតិចបាទហើយមានប្រសិទ្ធភាពបាទ100%តែម្ដងបងប្អូនណា អ៊ីចឹងបងប្អូនគ្រាន់តែយកស្លឹកមលូចំនួនមួយដៃបងប្អូនបុកវាបានម៉ត់ហើយបងប្អូនអាចចាក់ទឹកចូលប្រហែលជាប่าកលាស់កៅប่าកលាស់កៅមកបងប្អូនកលាស់កៅយើងពုတ်វាច ib ាច់វាបានសាប់អស់ហើយបងប្អូនច្រោះយកអាទឹកវាហ្នឹងបងប្អូនបាទយើងងូតទឹកឲ្យហើយបាទហើយយើងជូតខ្លួនឲ្យស្អាតមកបងប្អូនយើងយើងលាបនៅកន្លែងប่าឃ្លីកយានហ្នឹងបងប្អូនណាបាទយើងលាបយើងត្រាំលាបវាទឹកប្រហែលជាអាចថា បាទ3 4ម៉ោងហ្នឹងបងប្អូនចាំយើងងូតទឹកចម្រះចេញវិញបាទបងប្អូនធ្វើបែបនេះរាល់ថ្ងៃបងប្អូនណាធ្វើរាល់ថ្ងៃអឺអាចថាប្រហែលជាអាចថាមួយអាទិត្យចុះណាបងប្អូននឹងអំបាត់នៅអាការៈបាទក្លិនគ្លីកនេះបាទអឺជាមនខានបងប្អូនណាបាទហើយសម្រាប់បងប្អូនដែលមានបញ្ហានេះបងប្អូនហ្នឹងហើយយើងខ្មាស់គ្នាណាបងប្អូនណាពាក់ព័ន្ធជាមួយនឹងបញ្ហាក្លិនគ្លីកនេះ ចឹងកុំអោយគេនិយាយដើមយើងថាយើងយ៉ាងម៉េចយ៉ាងម៉េចបងប្អូនគូតែជាមបាទលៀបវាបានបាទរត់ថ្ងៃបងប្អូនណាបាទលៀបវាមករត់ថ្ងៃនោះឱកាសរបស់បងប្អូននឹងធូរស្រាលបាទយ៉ាងយូរមកតិចបងប្អូនណានឹងអាចដឹងលទ្ធផលហើយបងប្អូនបាទនឹងសម្រាប់វីដេអូខ្ញុំប្រហែលមានអីច្រើនមានតែប៉ុណ្្នឹងហើយបើសិនជាបងប្អូនពេញចិត្តវីដេអូនេះបងប្អូនកុំភ្លេចណាជួយ share ក៏ដូចជាចុច like បាទជាពិសេសគឺចុច subscribe តែញ៉ារុគុនដាំងលបាច់ពធុបាននៅវីដេអូចំណេះដឹងថ្មីថ្មីពាក់ព័ន្ធជាមួយនឹងសុខភាពតាមបែបធម្មជាតិបាទសូមអកនសូមជម្រាបលាបាទ